មានអារម្មណ៍ថាเนยហត់រឿងស្នេហ៍មិនដឹងថាខ្ញុំខុសគេឬដូចខ្ញុំដែរសង្សារប៉ុន្មានអ្នកមិនដែរបានយូរទីបានតែប៉ុន្មានខែគេប្រែចិត្តចង់បែកចង់មានមនុស្សម្នាក់ប្រាកដនឹងខ្ញុំចង់មានមនុស្សយល់អារម្មណ៍ក្បែរខ្ញុំមិនប្រែទោះមិនល្អគ្រប់យ៉ាងសូមតែចេះស្មោះស្នេហ៍មនុស្សបែបនឹងមានទីជួយប្រាប់ខ្ញុំផងណាសង្សារមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយពេលណាវេលានាំឲ្យជួបមនុស្សដូចខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងយំព្រោះស្នេហាម្ដងម្ដងទ្រាំមិនចង់បានម្ដងនេះលែងចេះតែយកចិត្តម្ដងនេះលែងឲ្យជីវិតជួបទុក្ខអត់ស្រានមិនជួបមនុស្សប្រាកដនៅម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសង្សារមួយខែពីរខែច្រើនណាស់មកហើយពេលណាវេលានាំឲ្យជួបមនុស្សដូចខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងយំព្រោះស្នេហាម្ដងម្ដងទ្រាំមិនចង់បានម្ដងនេះលែងចេះតែយកតាមចិត្តម្ដងនេះលែងឲ្យជីវិតជួបទុក្ខអត់ស្រានមិនជួបមនុស្សប្រាកដនៅម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសង្សារមួយខែ